បាទសួស្តីបងប្អូនកូនក្មួយទាំងអស់យើងបានជួបគ្នាទីហើយនៅមេរៀនទី11នេះយើងនៅមេរៀនទី10យើងបានតែចែកគ្នាពីរបៀបដែលយើងសរសេរតួសំឡេងបាទយើងសរសេរតួសំឡេងនេះជារូបភាពនៅក្នុងមេរៀនទី10ដែលយើងបានតែចែកគ្នាកន្លងមកនេះឥឡូវនេះយើងចង់បន្តនៅការសរសេរតួសំឡេងនឹងដដែលតើយើងអាចសរសេរតួសំឡេងបែបណាបានតទៅទៀតបាទដើម្បីសរសេរតួសំឡេងទៀតយើងនៅត្រង់បន្ទុកចង្វាក់នេះបាទនៅច្រើនទៀតហើយយើងចង់ដឹងថាតើយើងអាចសរសេរតួសំឡេងបែបម៉េចជាបន្តទៀតសូមតាមដានជាមួយនឹងខ្ញុំដូចតទៅដើម្បីសរសេរតួសំឡេងខ្ញុំសូមរំលឹកឡើងវិញថាយើងត្រូវតែចុចនៅលើសញ្ញាខ្មៅដៃនេះដើម្បីយើងអាចសរសេរតួសំឡេងបានបើមិនដូច្នេះទេយើងចុចអក្សរ N នៅលើ keyboard របស់យើងចុចអក្សរ N ចឹងទៅយើងអាចសរសេរតួសំឡេងបានហើយម្ដងនេះយើងអាចសរសេរតួអីក៏បានដែរយើងយកតួតំពក់ក៏បានយើងយកតួខ្មៅតួសយកតួតំពក់4 3 2ឬក៏1នេះក៏បានដែរប៉ុន្តែរបៀបសរសេរលើកនេះខ្ញុំចង់បង្ហាញថាយើងមិនបាច់ប្រើម៉ៅក៏បានដែរយើងអាចប្រើ keyboard ដើម្បីសរសេរយកតែម្ដងអញ្ចឹងយើងមកចុចត្រង់សញ្ញាខ្មៅដៃនេះដូចគ្នាហើយយើងចុចអក្សរ N ដូចគ្នាពេលដែលយើងចុចមកវាចាប់ផ្ដើមselectតួសំឡេងនេះអញ្ចឹងដើម្បីយើងសរសេរនៅក្នុងបន្ទប់នេះបានយើងអាចយកម៉ៅរបស់យើងមកចុចលើតួសំឡេងហើយយើងមកចុចនៅនេះបានប៉ុន្តែខ្ញុំចង់បង្ហាញថាយើងអាចប្រើ keyboardដើម្បីអង្កិលវាមកសរសេរក៏បានដែរដូច្នេះយើងឥឡូវនេះយើងចង់សរសេរតួខ្មៅនៅក្នុងបន្ទប់ចង្វាក់ទី2នេះ second measure គឺ measure number 2នេះយើងចង់យកមកសរសេរនៅហ្នឹងអញ្ចឹងដោយសារតែម៉ៅនឹងវាមក select នៅត្រង់តួដំបូងនេះអញ្ចឹងយើងត្រូវតែយកដៃរបស់យើងរំកិលសញ្ញាព្រួញនៅលើ keyboard សញ្ញាព្រួញនៅខាងស្ដាំដៃហ្នឹងមានសញ្ញាព្រួញឡើងលើចុះក្រោមសញ្ញាព្រួញឆ្វេងស្ដាំអញ្ចឹងយើងកលសញ្ញាព្រួយនឹងមកណាអង្កលវាមកហើយយើងមកដាក់នៅត្រង់បន្ទប់ទី2នេះអញ្ចឹងយើងយកម៉ៅមកដាក់នឹងហើយឥឡូវយើងចង់ឲ្យតួសំឡេងតួខ្មៅនេះទៅសេនៅលើ A អញ្ចឹងយើងយកចុច A មកចុច A មកវាលោតនៅលើ A ហើយហើយវាចង់បន្ទាប់មកយើងចង់ទៅសេ B យើងចុចអក្សរ B នៅលើ keyboard B យើងចុច C នៅលើ C យើងចង់ចុច D វានៅលើចុច D មកលើ keyboard មកវានៅទៅ D តែឥឡូវនេះឧទាហរណ៍សញ្ញានឹងវាលូតមកខាងនេះណាវាលូតមកនេះសញ្ញានេះវាលូតមកខាងនេះខាងបន្ទប់ទី3នៅដល់មកដល់បន្ទប់ទី3ហ่ะឥឡូវខ្ញុំចុចអក្សរ N ដើម្បីកុំ select វាសិនដូច្នេះបើយើងចុចវាអក្សរ N មកវាមក select អាចុងក្រោយហើយបើយើងចង់រំកិលពីបន្ទប់ទី3មកបន្ទប់ទី2យើងប្រើសញ្ញាព្រួញបានមកសញ្ញាព្រួញនៅលើ keyboard នៅខាងស្ដាំដៃយើងប្រើសញ្ញាព្រួញរំកិលអញ្ចឹងណាហើយមួយទៀតដោយសារយើងសេ A សេ B សេ C សេ D នៅអញ្ចឹងហើយយើងចង់ឧទាហរណ៍ថាត្រង់ B នេះយើងចង់កែវាយើងអត់ចង់ទៅសេវានៅលើ B ហ្នឹងទេចង់ទៅសេវានៅលើ E នៅបន្ទាត់ទី1ចង់ទីហោថាអញ្ចឹងណាអញ្ចឹងយើងត្រូវចុចអក្សរ N ដើម្បី deselection ហើយយើងយកម៉ៅរបស់យើងយើងអាចចុចវាឲ្យជាប់ទាញវាមក E បន្ទាត់ទី1តែម្ដងឬបើមិនអញ្ចឹងទេវិធីមួយទៀតគឺយើងយកដៃស្ដាំរបស់យើងហ្នឹងចុចសញ្ញាព្រួញចុះក្រោមអាសញ្ញាព្រួញនៅខាងស្ដាំដៃនេះមានសញ្ញាព្រួញមកឆ្វេងមកស្ដាំទៅលើទៅក្រោមហ្នឹងយើងចុចសញ្ញាព្រួញមកឥឡូវយើងចុចសញ្ញាព្រួញមកក្រោមដើម្បីឲ្យតួសំឡេងរំកិលមកបន្ទាត់ទី1ណែមកដល់បន្ទាត់ទី1ហើយមួយទៀតបើសិនជា D នេះយើងពេលយើងសរសេរវាយអក្សរ D ស្អាប់វាទៅលូត D ហ្នឹងយើងអត់ចង់បាន D ហ្នឹងតែយើងចង់បាន D នៅខាងក្រោមបញ្ជារេខាអញ្ចឹងយើងមកជួបបាយតែងាយស្រួលបំផុតគឺយើងយកម៉ៅរបស់យើងទាញមកដាក់មក D នេះតែម្ដងនេះទាញមកដាក់មកដល់ D នេះតែម្ដងតែម្យ៉ាងទៀតយើងអាចប្រើ arrow key នៅលើ keyboard ហ្នឹង
បាទសញ្ញាព្រួយហ្នឹងកាលីម៉ាកាលីម៉ាបានគេណាយើងកិលវាចឹងមកហើយបើយើងចង់ទៅសេដូចមិញចឹងយើងចង់ទៅសេនៅបន្ទប់ទី3អញ្ចឹងយើងត្រូវចុចអក្សរ N ចុចអក្សរ N ហើយយើងប្រើ arrow key មកខាងស្ដាំយើងចុច arrow key មកខាងស្ដាំទៀតមកហើយយើងចង់បានទូអីសរសេរទូអីទីហៅថាយើងចង់សរសេរទូតំពក់ម្ដងយើងសរសេរទូតំពក់យើងយក mouse របស់យើងទៅចុចលើទូតំពក់ហើយបន្តមកទៀតយើងចាប់អក្សរ E យើងចង់ឲ្យវាសរសេរ E យើងចុចអក្សរ E មកលើ keyboard របស់យើងអក្សរ E មកហើយបន្តមកទៀតយើងមកចុច F មកហើយយើងអាចចុច G មកហើយ A មក B មកហើយមក E វិញមកទីហោចឹងណា E វាទៅលើយើងចង់មក E មកក្រោមយើងយក arrow key arrow key នៅខាងស្ដាំដៃនៅលើ keyboard ហ្នឹងយើង move វាមកណា move វាមកក្រោមយើងមកហើយយើងតបមកទៀតយើងចុច A មកវិញហើយយើងចុច F អីចឹងទៅទីហោចឹងអញ្ចឹងវិធីយើងអាចសរសេរដោយប្រើ keyboard ABCD នៅលើ keyboard សរសេរបានហើយយើងកិល AB ព្រោះ AB វាមាន B វាមាន B ច្រើនវាមាន E ច្រើនវាមាន F ច្រើនវាមាន F ឧទាហរណ៍ថាឥឡូវឧទាហរណ៍ថាយើងមើល E នេះ E នេះវាអាចនៅលើបន្ទាត់ទី1ហ្នឹងហើយ E ហ្នឹងក៏វាអាចមាននៅក្រោមបន្ទាត់ទី3នេះដែរនេះ E ដែរ Eអលខ្ញុំទៅសេតមកទៅដើម្បីឲ្យឃើញថា e នេះ e ក៏ដែរនេះ e ដែរនៅត្រង់នេះក៏ e ដែរឃើញណាអញ្ចឹង e ក្រុម e នេះ e នេះឃើញណា e ដែលយើងងាយស្រួលមើលគឺ e ចំនួន3នេះតែយើងអាចងាយស្រួលហើយក្នុងការចងចាំអញ្ចឹងវាមានអញ្ចឹងយើងឥឡូវយើងលុបវិញយើងឆ្លេចវាមកយើងចុច delete e នេះយើងលុបដែរយើងចុច deleteហើយអានេះបើយើងចង់លុបដែរយើងចុច delete មកបន្តែយើងអត់លុបទេយើងទុកចឹងហើយយើងរៀនបំបែក note វាឧទាហរណ៍ថាឥឡូវយើងចង់បំបែកតួនេះតួខ្មៅនៅបន្ទប់ទី2នេះឲ្យទៅជាមានជាតួតំពក់ផងឲ្យទៅជាមានជាតំពក់2ផងតំពក់1ផងឧទាហរណ៍ចឹងឥឡូវបើយើងចង់បានតំពក់2តំពក់1ដំបូងគេយើងចុចមកលើសញ្ញាខ្មៅដៃនេះបាទចុចមកលើសញ្ញាខ្មៅដៃនេះហើយចុចនៅលើតួតំពក់មួយហើយយកមកចុចលើវាតែម្ដងចុចពើងយ៉ាងមកវាមកតួតំពក់បែកចេញជាតួតំពក់ពីរហើយហើយយើងចង់បំបែកតួបន្ទាប់នេះតួតំពក់ពីរបន្ទាប់នេះឲ្យទៅជាតួតំពក់ពីរតួតំពក់មួយបន្ទាប់នេះឲ្យទៅជាតួតំពក់ពីរយើងចុចខ្មៅដៃយើងនៅស្លេចដដែលហើយយើងចុចលើតួតំពក់ពីរហើយយើងចុចមកលើវាមកវាបំបែកឲ្យទៅជាតួតំពក់2ចំនួន2ហើយយើង deselect យើងចុចអាខ្មៅដៃមកកុំឲ្យវា select ឬក៏យើងអាចចុចអក្សរ N នៅលើ keyboard របស់យើងមិន select មកយើងចង់កែវាថាលើ A អានេះមក B អានេះមក G វិញឬក៏អានេះ A អានេះមក G អានេះមក I យ៉ាងទីហោចឹងដើម្បីវារត់មកចឹងឲ្យវារត់មកបែបចឹងហើយយើងចង់បំបែកតួនេះផ្សេងផ្សេងទៀតបានដូចគ្នាហើយយើងចង់ដាក់ស្ងាត់ក៏បានដែរទីហោថាឥឡូវយើងចង់បានកន្លែងនេះជាតួតំពក់ហើយមានស្ងាត់អញ្ចឹងយើងវិធីងាយស្រួលគឺយើង select លើវាហើយយើងចុចមិនបាច់ចុចលើខ្មៅដៃទេយើងចង់ដាក់តួតំពក់ហើយស្ងាត់កន្លះមួយនៅជាប់គ្នានឹងតួតំពក់មួយហើយស្ងាត់កន្លះមួយទៀតនៅក្បែរនេះហ្នឹងអញ្ចឹងយើងចុចនៅលើតួខ្មៅទាំងមកហើយយើងមិនបាច់ select ខ្មៅដៃទេយើងចុចនៅលើតួនេះតែម្ដងយើងចុចទាំងមកវាបំបែកឲ្យយើងហើយវាបំបែកតួតំពក់ហើយនឹងតួស្ងាត់ហ្នឹងណាតំពក់តួស្ងាត់អានេះដូចគ្នាបើយើងចង់ធ្វើអញ្ចឹងវាដូចគ្នាអញ្ចឹងយើងចុចវាអញ្ចឹងមកវាបំបែកឲ្យយើងអញ្ចឹងប៉ុន្តែបើយើងមិនចង់ធ្វើអញ្ចឹងទេចង់ហែកវាជា2ចង់ឲ្យមានតួតំពក់2ហើយជា2យើងត្រូវតែចុចអក្សរ N ឬក៏ចុចសញ្ញាខ្មៅដៃនេះហើយបានយើងចុចតួតំពក់នេះមកហើយយើងយកមកចុចលើវាដូចគ្នាមកវានឹងហែកចេញជាតួតំពក់2តួតំពក់1ចំនួន2បាទ
tua tầm bộ môi chùm nôn bì bạp nâng bạp chân hãy chờ chong chăm thá dương chong ta xây lư mà bà tốt nhất dương chong ta xây lư buôn khao có bị ạc ai đây bố bà bốn kì chong hai sạch hai thá mà bà tốt nhất dương ai ta xây ban tại buôn khao thì dương ta xây tui xây ta chong ta xây tui cái ban tại bàn tay bốc bốc loa viết ban tại buôn khao này ta xây tách chiêng buôn khao có ọt bán ta xây lư buôn khao có ọt bán ban tại buôn khao này thì họ ta lấy dương trong ta xây nơi bật tục tí bí này lưu là hốt đó pram khao viên nâng mình đã xa tục nơi khăn nâng pram khao đây kì thì viên nâng rung tư bật tục tí bay này bà xa lại mà khao trong khối nâng viên rung tư tư bật tục bật tòa bà nâng chẳng bởi dương xây khóa cứ viên nâng đặt tùa ngạt mò chùm nô hoa thì họ ta lấy dương trong ta xây lại nâng chìa tùa khám màu dương trọng lưu viên chẳng máu dương đồ mò tùa khám màu với dương trọng lưu tùa khám màu vì mò tu khám ao chẳng cái này vì mò tu khám ao chẳng hay bây giờ chọn đặt về tới chỉ tu xó sinh nhà tu xó này cứ việc bầm bại hay rồi hay việc chọn chọn thứ mấy ơi hay việc bầm bạch việc cắt tầm lại à nơi bắt tụt bắt tọt này cắt bạch à cái này vì chẳng không cá ta xế dương thử tại bây giờ đại bây giờ hay thì biết là sẽ bắt play nâng dương nâng tịch miên tất cả tịch chạy như trang tiết nơi thằng khăn long tiết ta thứ mấy đầm bay cũng ao dương ta sẽ tự hái cái bạc cài cho lang nơi nơi tam ở bắt túc thì mui thì mui thẹt thoi cho lang nom và bạc hay ca ta sẽ nạp play ca ta sẽ tu sầm lên tu ngát hay thằng ca này buồn bắt play này cứ miên ca làm bạc thì bằng phong cứ nghe sưu riêng nghề sưu nông ca thư vừa nà ai tại bóng phá ôn ai tam chỉ mỗi khiếm bì mê riêng tì mùi tì bì tì bay tì bùn tì pram tì bùn mùi là những dương đoàn mê riêng tì đọc mùi hai và hai dương đoàn mê riêng tì đọc bì tiệt chẳng khiếm xông bà chọc video này trầm nắng khi nông video này khiếm xông lùm lực làng vinh thá dương riêng sở xế bóng bái tùa dương đạ tua tí mua dương đạ tua tờ xe dương tờ xe đòi pra a b c d nơi lưu keyboard dương kron tài select lạnh khả mạng đáy hay select dương bộ phê tua hay bộ tọa mà tiết dương vài ở sau a b c nơi lưu keyboard tầm bấy ai viết tờ xe ở dương nơi lưu bên chia đề khả hay bộ tọa mà tiết mình nhớ dương riêng một bài tua nâng là tì hoa thả tua khả mạo chứng dương chồng một bài ở viết tới chìa tua tầm bụ mua chùm nôn pí dương trời chạch lưu với chẳng máu hay dương chạch nơi lưu khám đáy hay chạch nơi lưu tu tầm bụi ní hay dâu mà chạch lưu tu khám ní bàn bếp bẩm bái chánh chỉ tu tầm bụi mua chùm nôn pì chẳng tại bởi dương trong bàn tu tầm bụi mua hay và tỏ bì bì bò cứ ngắt cứ dương mình bạch chạch sinh nhá mình bạch chạch sinh nhá khám đáy như thế và dương bạch chạch thế hay dương trong ai bì bẩm bái bì ở tới chìa tu tập bộ mùi mũi hay tu sáng ngạn mùi chẳng dừng còn chạch sẽ lệch lưu về máu hay dừng chạch tu tập bộ máu về nằm bầm bảy chỉ tu tập bộ mũi chìm nôn mũi hay nằm tu sáng ngạn cả là chìm nôn mùi hay phát bộ bảo viết tờ đại đối khi này mà đối khi này mà buôn khao đối khi này nó một tốt chẳng vạn nằng và chẳng sống chập và nâng hay sống chẩm điệp lý hay nằm chụp khi này nơi mê riêng tí đọc bí tiệt bà.